សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទស្រីកូសូមធ្វើការបង្ហាញមេរៀនមួយទៀតដែលនៅក្នុងមេរៀននេះខ្ញុំនឹងធ្វើការបង្ហាញអ្នកទាំងអស់គ្នាទាក់ទងជាមួយនឹងការប្រើប្រាស់ adjective form of noun បាទទាក់ទងជាមួយនឹង adjective form of noun នេះគឺខ្ញុំចង់ mention ទៅលើចំណុច adjective ដែលយើងតែងតែប្រើប្រាស់វាបាទឲ្យយើងដឹងអំពីចំណុចនៃការប្រើប្រាស់វាហើយជាមួយនឹងចំណុចដែលយើងដឹងអំពី adjective form of noun ហ្នឹងថាតើវាមានលក្ខណៈយ៉ាងដូចម្ដេចដែលយើងនិយាយចំគេហៅថា adjective ចេញពីទម្រង់នាមទៅអូខេមុននឹងចូលដល់ជាមួយនឹងមេរៀននេះខ្ញុំសូមសួរអ្នកទាំងអស់គ្នាថាតើអ្នកទាំងអស់គ្នាស្គាល់ថាអ្វីទៅគឺជាគុណនាមបាទហើយអ្វីទៅគឺជានាមដែរឬទេនៅពេលដែលយើងនិយាយពាក្យថាគុណនាមបាទគឺយើងចង់សំដៅទៅលើវាបញ្ជាក់លក្ខណៈទៅឲ្យនាមឬក៏បញ្យល់ន័យទៅឲ្យនាមហើយនាមគឺបង្ហាញនាមគឺជាអ្វីនាមគឺជាឈ្មោះវត្ថុមនុស្សសត្វបាទអញ្ចឹងតើតងជាមួយនឹងចំណុចនេះគឺគេចង់និយាយអំពី adjective form by noun គឺ adjective ចេញទម្រង់ពី noun ហ្នឹងវាមានលក្ខណៈយ៉ាងដូចម្ដេចតោះសូមចាប់ដើមមើលជាមួយនឹងខ្ញុំ When describing a country language or product noun are often used when the speaker should use the adjective form of the word បាទជាទូទៅនៅពេលដែលយើងនិយាយអំពីការពិពណ៌នាអំពីប្រទេសឬក៏ភាសានៃប្រទេសឬក៏ផលិតផលនាមគឺតែងតែប្រើប្រាស់ពេលដែលអ្នកនិយាយគួរតែប្រើប្រាស់វាជា adjective ណាដើម្បីជាទម្រង់ទៅលើពាក្យនោះបាទខ្ញុំឲ្យអ្នកនេះមើលហើយបន្តិចគឺអ្នកឲ្យយល់ដូចជាគេច្រើននិយាយថាម៉េចនៅពេលដែលយើងទទួលយើងទិញណាយើងគិតថាវាជាលក្ខណៈកម្មសិទ្ធិឬក៏យើងគិតនិយាយថាវាគឺជាផលិតផលណាបាទយើងចង់នៃប្រទេសមួយណាគឺយើងច្រើននិយាយអំពីប្រជាជនហ្នឹងឬក៏របស់ប្រជាជនហ្នឹងអញ្ចឹងអានេះដូចគ្នានៅពេលយើងនិយាយប្រយោគមួយយើងមើលបងប្អូនគ្នាឡើងនិយាយថាម៉េចថា Yesterday I bought a Japan TV អញ្ចឹងម្សិលមិញខ្ញុំបានទិញទូរទស្សន៍ជប៉ុនអញ្ចឹងវារៀងន័យគឺអញ្ចឹងប៉ុន្តែគេអត់និយាយអញ្ចឹងទេពីព្រោះជា adjective form ទៅឲ្យ noun គឺយើងនិយាយថា do say ថា Yesterday I bought a Japanese យើងនិយាយពាក្យថា Japanese អញ្ចឹង Japanese នេះវាបញ្ជាក់លក្ខណៈឲ្យនាមវិញគឺខ្ញុំបានទិញទូរទស្សន៍ពីប្រជាជនជប៉ុនបាទគឺយើងដាក់ថាប្រជាជនជប៉ុនអូខេយើងនិយាយថាប្រជាជនគឺ Japanese គឺអាហ្នឹង form ទៅជា adjective ដែលយើងបញ្ជាក់លក្ខណៈឲ្យនាមដែរអូខេអាហ្នឹងគឺតងជាមួយ adjective form of noun គឺមានតែប៉ុណ្ណឹងគឺខ្លីមែនតើដែលអ្នកអាចគិតថានឹងយល់ស្រួលងាយនឹងយល់តែម្ដងយើងចាប់ដើមមើលកន្លែងនេះមួយទៀតគេនិយាយថា Don't say Japanese language is very difficult to learn កុំនិយាយអញ្ចឹងណាយើងអាចនិយាយបានថា Japanese ទេណាយើងនិយាយថា German language គឺយើងចង់សំដៅលើប្រទេស German ហ្នឹងគឺភាសារបស់វាគឺមានលក្ខណៈបាក់មែនទែនក្នុងការ learn ក្នុងការរៀនមិនមែនប្រជាជនវាប្រជាជនភាសាប្រជាជនឬក៏ភាសារបស់ប្រជាជនវាគឺយ៉ាងយើងនិយាយថាភាសាទៅគឺជាប់តែម្ដងយើងមិនបាច់នៅដាក់ថា German ទេអូខេអាហ្នឹងហើយគឺជាលក្ខណៈដែលអ្នកទាំងអស់គ្នាត្រូវកំណត់សម្គាល់ដើម្បីឲ្យការប្រើប្រាស់របស់យើងនឹងវាមិនមានការខុសនេះយើងមើលទៅលើកន្លែងទម្រង់នេះយើងសង្កត់ឲ្យកន្លែងហ្នឹងឡើងវិញបន្តិចហើយយើងរៀនប្រើប្រាស់នៅពេលយើងនិយាយអំពីទម្រង់បែបជាទម្រង់កម្មសិទ្ធិឬក៏ទម្រង់បែបជាទម្រង់របស់វត្ថុឬក៏ជាទម្រង់បែបពីកម្មសិទ្ធិអីមួយហ្នឹងគឺយើងត្រូវនិយាយអញ្ចឹងយើងត្រូវតែមានការកំណត់ចំណាំ no ទុកចំណាំទុកអូខេបាទអញ្ចឹងដែលសតើតងជាមួយនឹងចំណុចដែលខ្ញុំបង្ហាញទាំងអស់គ្នាហ្នឹងតើតង adjective form of noun ហ្នឹងគឺមានតែប៉ុណ្្នឹងទេណាអ្នកទាំងអស់គ្នាបាទអញ្ចឹងដើម្បីកុំឲ្យចំណាយពេលវេលាយូរទៀតនោះគឺខ្ញុំសូមបង្ហាញមកមេរៀនទៀតមកចំណុចទៀតទេវាមិនវាវែងទេមកចំណុចទៀតនោះដែលមកចំណុចនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាតើតងជាមួយនឹង there ហើយនឹង it ជាទូទៅនៅពេលយើងនិយាយ there ហើយនឹង it
chương tràn bắt đầu từ lừa ti gần lạnh rồi cái chương tràn bắt đầu từ lừa bật tê rồi có chương tràn bắt đầu từ lừa vật thô ấy xem chẳng tại tôn chỉ mùi này cái thời ní nhưng nâng bà hai là từng ọc nia tại tôn chỉ mùi nâng ca pra té hơi nâng ít mà chẳng dương vậy tham mấy tỏ chậm đó when referring a place to a place such as a city many people use the word there as a noun after pronoun and the correct pronoun should be it nè nó bây đại kia vậy tha dương pra ti cần chấm nua ti cần lại đôi chữ bật tê chơi chôn môi chấm nuôn rồi còn một môi chấm tay để pra biết thật tè đôi chữ pronoun ai bật to một tiết correct bảo biến cua tại chế it nút tê dương họ đã tháp pronoun nút tê dương họ đã tháp đẻ nút tê tỏ mưa lại nhọc nhiều dương hiện hỏi nó pronoun miền ở it ai bị chết là ở còn lại với nó bà tao hiện mưa lại nhẹ cái đón xe có mình vậy tha I live on Taiwan there has many beautiful mountains and river dương công mình về chẳng nè dương công mình về tha there dương ở đây đặt there ban tế nè bởi bùa ta pronoun là bảo vệ cứ mình there thế bởi bùa tí cần lái cứ it tới mình là ngọc này mới đặt there tại vì mình bà dương nhân đã thá I live on Taiwan no, I live on Taiwan it has many beautiful mountains and river chẳng dương đã thá it vinh là bởi vì chạy là bạn nào thật từ thì cần lại ok bạn chắc ta tôn mùa nâng bật thô đi có tí cần lại những pháp alright yes tương bên tập năng nè cái mùa này cái này hai cái mùa này đợi xây tiết mấy để xây tiết cho được hai là ốc nét tôn chỉ mùi nâng ở gỗ hai chỉ mùi nâng in tại mà đòn nè chẳng ốc cân là chẳng ốc nhé để tam video bọc nhóm trong cái sông thuộc cả chia sẻ trong sân khâm khai mê này nhóm ban chơi lên ní cứ chia mê liên đang lo đầm bề này chất chập chóm hai mơm tí tớ đầm bề chập vô được chẳng ốc cân là chẳng ốc nhé để tam video một nhóm chúc nên là video đầu tiên hai xóm chui cho các click subscribe hai comment mà và sẽ chụp media này để ở chỗ alright okay so thank you guys for watching my video and see you in another video please study hard to improve your English knowledge so thank you for watching see you in another video bye bye